ម្នាយហើយមួយខែលាបថ្នាំខ្មៅ4ដងបងប្អូនសម្រាប់សក់បែបហ្នឹងហើយដែលយើងហាមដាច់ខាតជាមួយការអ៊ុតជាមួយថ្នាំអ៊ុតសក់ត្រង់ថ្នាំអ៊ុតត្រង់គឺវាប្រឆាំងខ្លាំងណាស់ជាមួយនឹងប្រភេទថ្នាំខ្មៅហើយជាពិសេសគឺមួយខែលាបដល់តែ4ដងបែបនេះបងប្អូនគឺតសៃសក់ស្ងួតហួតហែងដូចច្បើងបែបនេះបងប្អូនឃើញអត់អត់អាចប៉ះជាមួយថ្នាំអ៊ុតបានដាច់ខាតតែម្ដងអញ្ចឹងសម្រាប់សក់បែបនេះបើសិនជាភ្ញៀវគាត់ចង់អ៊ុតយើងត្រូវដឹងថាសក់ដែលគាត់ដុសថ្មីមកនោះគឺវាទាមទារការត្រង់ហើយសម្រាប់ចុងសក់របស់គាត់នោះដែលវាស្ងួតស្ងួតខ្លាំងស្រាលខ្លាំងនោះគឺយើងធ្វើការអ៊ុតដែលទាមទារការព្យាបាលអញ្ចឹងបងប្អូនថ្ងៃនេះគឺខ្ញុំធ្វើការអ៊ុតពីរមុខមាន VIP បូកជាមួយពណ៌ខៀវបងប្អូនដាក់ស្មើស្មើគ្នាបងប្អូនអាចចាក់ថ្នាំម្ដងឲ្យហើយក៏បានតែខ្ញុំចូលចិត្តចាក់តិចតិចសិនដើម្បីពេលដែលខ្វះខ្ញុំចាក់បន្ថែមបន្តរហូតដើម្បីឲ្យថ្នាំហ្នឹងវានៅមានគុណភាពខ្ពស់អញ្ចឹងណាកុំឲ្យយើងចាក់ត្រូវខ្យល់យូរអញ្ចឹងបងប្អូនលាបឲ្យសប់ដូចតែសប់ដងអញ្ចឹងនៅក្នុងការលាបអត់មានអីពិបាកទេគ្រាន់តែបងប្អូនកុំលាតណាកុំលាតកុំឲ្យប្រឡាក់ជាមួយនឹងស្បែកក្បាលទៅបានហើយបន្ទាប់ពីលាបសប់អស់ហើយយើងធ្វើការសិតឆែកនៅក្នុងការសិតឆែកហ្នឹងបើមានចំណុចណាខ្វះខាតស្ទើរទឹកថ្នាំបងប្អូនបំពេញមកបំពេញឲ្យសប់មកនិយាយទៅសម្រាប់ការអ៊ុត collagen គឺស្រួលខ្លាំងមែនតើបងប្អូនអត់ចេះក៏អាចធ្វើបានដែរបើសិនជាបងប្អូនគ្រាន់តែមើលវីដេអូឲ្យធ្វើតាមហើយបងប្អូនចំណុចសំខាន់ត្រូវយល់ថាតើសក់នេះចំណុចណាដែលវាទៀមទាឲ្យសក់នឹងវាត្រង់ចំណុចណាដែលវាទៀមទាការព្យាបាលចំណុចដែលទៀមទាគៀបឲ្យត្រង់គឺជាចំណុចដែលសក់ដុះថ្មីអញ្ចឹងម៉ាស៊ីនបងប្អូនគួរតែមាន2នៅក្នុងការអ៊ុតសក់បើសិនជាអ៊ុតម្នាក់ឯងណាអញ្ចឹងផ្នែកកលសក់បងប្អូនយើងអាចប្រើភ្លើងចន្លោះពី200ទៅដូចសក់គាត់ជាក់ស្ដែងមិញហើយសម្រាប់ចុងសក់បងប្អូនវាទៀមទាការព្យាបាលបងប្អូនប្រើម៉ាស៊ីនដែលមានកម្ដៅទាបណាចន្លោះពី170អីទៅបានហើយអញ្ចឹងការអ៊ុតបងប្អូនត្រូវយល់ឲ្យច្បាស់ថាចំណុចណាទៀមទាភាពត្រង់ចំណុចណាវាទៀមទាការព្យាបាលបងប្អូនសំខាន់ណាស់ណាបើសិនជាបងប្អូនអត់យល់ពីចំណុចហ្នឹងឲ្យបានច្បាស់ទេបងប្អូនប្រើម៉ាស៊ីនតែមួយដែលមានកម្ដៅខ្លាំងបងប្អូនប្រឹងគៀបជាពិសេសគៀបខ្លាំងអាចចំណុចចុងដែលវាទៀមទាការព្យាបាលវាធ្វើឲ្យចុងហ្នឹងទៅជាឆេះទៅជាពុកទៅជាស្រួយសក់ទៅវិញមូលហេតុគឺមកពីការគៀបរបស់បងប្អូនមិនមែនមកពីទឹកថ្នាំទេអញ្ចឹងបងប្អូនត្រូវដឹងណាទឹកថ្នាំល្អត្រូវបូកផ្សំជាមួយនឹងតិចនិចក្នុងការធ្វើផងដែរសក់នេះដែរគឺខ្ញុំអ៊ុតភ្លាមលាងភ្លាមក្នុងថ្ងៃតែមួយនឹងតែម្ដងអញ្ចឹងខ្ញុំទុកសក់នឹងឲ្យត្រជាក់ប្រហែលជាកន្លះម៉ោងបន្ទាប់មកខ្ញុំនឹងធ្វើការលាងស្មាយគាត់បងប្អូនចាំតាមដានវីដេអូទី2ណាខ្ញុំនឹងដាក់វីដេអូមួយទៀតតាក់ទងជាមួយនឹងការលាងហើយស្ប៉ាសក់ក្នុងថ្ងៃតែមួយមានន័យថាការអ៊ុតមិនតមទឹក